រាល់ថ្ងៃចង់ដឹងខ្លាំងមែនតើចង់ដឹងថានៅស្រុកខ្មែរនឹងមានមនុស្សដូចខ្ញុំម្នាក់ទៀតនិយាយពីថាមួយថ្ងៃមួយថ្ងៃបើអត់បានដើរគឺនៅតែអត់សុខត្មងនិយាយទៅគឺជើងជាប់ស្មៅហើយវីដេអូនេះដែរបងបងនាំមកជូនដោយ Fafa Galaxy 7ហើយកាត់មកដល់ប្លង់នេះបងបងគឺខ្ញុំយកអវ៉ាន់មកដាក់នៅវរៈបុនធម្មនិយាយទៅមុននឹងដើរតាណាក៏ដោយនេះគឺជាត្រឡប់របស់ខ្ញុំណាត្រូវតែបានដាក់អវ៉ាន់រួចទៅដើរថាអត់ដាក់អវ៉ាន់ដែរយូដើមរួចទេចាខ្លាចភ្ញៀវជេហើយទៅដល់កន្លែងនេះបងបងគឺនាំគ្នាជប់ហូបបាយសិនព្រោះសារយើងទិញហើយខ្ជិលទៅហូបនៅកន្លែងគេអញ្ចឹងណាហើយទៅកាត់ចូលមកដល់កន្លែងនេះទៀតចាគឺថាមកទិញថ្នាំបតក់ភ្នែកឲ្យកូនឆ្មាព្រោះកូនឆ្មាឈឺភ្នែកឡើងមួយថ្ងៃឯងនិយាយទៅខ្ញុំថតកាត់កាត់ទេបងបងបើថាជាក់ស្ដែងឲ្យមើលវាថាពីដើមដល់ចប់ហ្មងគឺថាដេកមើលមួយថ្ងៃហ្នឹងគឺមើលអត់ទាន់ចប់ទៀតប្លុករបស់ខ្ញុំព្រោះថាថាការដើរហ្នឹងគឺថាអូវែងឆ្ងាយខ្លាំងណាស់និយាយមែនហើយចូលកន្លែងនេះកន្លែងនោះកន្លែងនេះកន្លែងនោះដូចកន្លែងនេះអញ្ចឹងបងបងហើយនិយាយវាថាជីកាត់ផ្លូវឃើញគេលក់នំពុំអូនិយាយថាហក់ចូលទៅទិញភ្លាមនិយាយទៅមាត់នេះមិនសូវតនេតាមមនុស្សហ្នឹងនិយាយវាថាចង់ស្គមនិយាយត្រង់ចង់ស្គមខ្លាំងណាស់តែមិនបាច់មើលពីសកម្មភាពអ្នកចង់ស្គមទេចាគឺថាកាយញាត់កាយញាត់ត្មងហើយចេញពីកន្លែងនេះទៅគឺថាតទៅកន្លែង PTT និយាយទៅឲ្យតែមកមកខ្ញុំតែចោលទេ PTT ហ្នឹងព្រោះត្រូវតែចូលហើយមិនចូលទៅស្អីទេចាគឺថាចូលរត់តែដឹងមិនមានអារម្មណ៍ថានៅ PTT ដូចធ្វើស្នេហ៍ដាក់ខ្ញុំមិនទេណាឲ្យតែមកគឺថាដឹងតនឹកឃើញអាតែបៃតងហ្នឹងហ្មងអត់គឺដាច់អត់បានមានអារម្មណ៍ថាគឺអញ្ចឹងឲ្យតែមកក៏ត្រូវតែចូលយ៉ាងណាក៏ដោយអត់បានចូលគឺអត់អស់ចិត្តទេវាដល់ថ្នាក់ហ្នឹងណាឥឡូវហ្នឹងចាហើយឥឡូវនេះគេធ្វើការដើរចូលហើយចូលមកដល់ខាងក្នុងគេកំងរួចរាល់គេធ្វើការអង្គុយចាំអីចឹងណាហើយរបៀបកន្លែងនេះគឺសំដែងទេព្រោះជាក់ស្ដែងគ្មានតែរៀបរឹកឯណាអង្គុយដល់ថ្នាក់ហ្នឹងទេពេលឃើញគេទាញកាមេរ៉ាធ្វើការទាញកាមេរ៉ាមកអីណាអីណាដែរអញ្ចឹងណារបៀបចង់អួតទូរស័ព្ទអួតអីដែរអញ្ចឹងទៅហើយចូលមកដល់កន្លែងនេះចាគេថាបានតែមកអីចាគេអង្គុយផឹកអង្គុយផឹកនៅហ្នឹងវាអត់សូវឆ្ងាញ់គេធ្វើការយួរចេញមកផឹកនៅខាងក្រៅហើយអ្វីដែលកាន់តែពិសេសទៀតចាគេថាធ្វើការកាន់នំពុំចេញមកដែរអញ្ចឹងណាតែពេលឃើញគេមើលច្រើនខ្មាស់គេយកដាក់ចោលក្នុងឡានក៏មកថតរូបថតអីនៅមុខនេះមិនតិចទៅថតរួចរាល់ដើម្បីយើងធ្វើការត្រឡប់ទៅផ្ទះវិញអញ្ចឹងណាព្រោះការងាររបស់យើងគ្រប់យ៉ាងគឺយើងបានបំពេញរួចរាល់អស់ហើយហើយដូចខ្ញុំនិយាយអញ្ចឹងមួយថ្ងៃត្រូវទៅបានដើមបន្តិចឲ្យទៅបានដើមបន្តិចថាជីវិតខ្ញុំគឺថាសុខសាន្តអញ្ចឹងទៅ Fafa Galaxy 7ជាវេទិកាកម្សាន្តឈានមុខគេនៅប្រទេសកម្ពុជាមានហ្គេមជាច្រើនប្រភេទដូចជាកីឡាបាការ៉ាត់ជល់មាន់និងហ្គេមជាច្រើនទៀតសរុប500ហ្គេមដាក់ប្រាក់ដំបូងទទួលបានការថែមជូន100%រហូតដល់168ដុល្លារលេងបានគ្រប់ហ្គេមត្រឹមតែ1ដុល្លារងាយស្រួលលេងឆាប់ឈ្នះបានលុយពិតពិតមានសុវត្ថិភាពនិងទំនុកចិត្តខ្ពស់មានការធានាដោយទូតសុឆន្ទៈជាច្រើនរូបព័ត៌មានបន្ថែមសូមទំនាក់ទំនងទៅតាម link page ខាងក្រោម។